បងបាទបាទគូប៊ូស្រងដើមឡានដល់ណាដល់ណាហ៎បងអូហ្នឹងហើយដោយសារយើងជាប់អាបេសកកម្មមកសៀមរាបហ៎កម្មវិធី Gainsburg ណាតែឥឡូវបើហៅបងប្អូនហ្មងបងប្អូននិយាយទៅគ្រាន់តែនិយាយទៅបងប្អូនដឹងហ្មងឥឡូវយកគូដើមឡានរូបមន្តខ្ញុំអត់តន់ច្បាស់រូបមន្តទេតែខ្ញុំអាចបើហៅបងប្អូនពីបែកភិបទៅដើមឡានបានបាទអញ្ចឹងសម្រាប់ទៅដើមឡាននេះគឺគីឡូ57 57បងណាបាទយើងមានគីឡូ62អ្នកបាទបូរ៉ានឹងសម្បត្តិបានឡានហើយហើយ65បញ្ញា63កន្លះច័ន្ទមន្តហឿនឥឡូវយើងរក F5 អញ្ចឹងខ្ញុំបានបើហៅបងប្អូនថាគីឡូនេះគឺគីឡូ57បាទបែកភិបទី1បាទអ្នកលេងចិត្តសាស្ត្របាទបើកសង្ឃឹមដល់ពេលចេញបើកសង្ឃឹមបងប្អូនចាប់បានថាជុំបើកសង្ឃឹមហ្នឹងចុះគីឡូ57មានដំណាទៀតលើបើកសង្ឃឹមអញ្ចឹងបើតាមប្រវត្តិណាអ្នក3អ្នកទៀតដែលត្រូវមកបញ្ចេញទៅតាមឡានមួយបើកសង្ឃឹមហើយខ្ញុំមិនដឹងថាមានបរទេសចូលរួមទៀតឬអត់ឬមិនមិនទេតែខ្ញុំអាចប្រាប់បងប្អូនថាក្រៅពីបើកសង្ឃឹមទៅសល់3អ្នកទៀតអ្នកទាំង3ផ្សេងទៀតហ្នឹងសិតតែធ្លាប់ឈ្នះបើកសង្ឃឹមសិតតែធ្លាប់ឈ្នះបើកសង្ឃឹមហើយមានម្នាក់នោះឈ្នះបើកសង្ឃឹមរហូតដល់រាល់ថ្ងៃនេះបើកសង្ឃឹមសងសឹកអត់តបានទេហើយមានម្នាក់នោះទៀតធ្លាប់វាយបើកសង្ឃឹមឲ្យបោះបង់ការប្រកួតបាទហើយមានមួយទៀតហ្នឹងក៏ធ្លាប់ចាញ់ធ្លាប់ឈ្នះបើកសង្ឃឹមសរុបមកវិញក្រៅពីបើកសង្ឃឹមអ្នកទាំង3នោះសិតជាដៃគូចាស់របស់គាត់បាទអញ្ចឹងបងដឹងហើយតើគីឡូ57អ្នកណាគេធ្លាប់វាយឲ្យបើកសង្ឃឹមបោះបង់ការប្រកួតទី1តើអ្នកណាគេឈ្នះបើកសង្ឃឹមហើយបើកសង្ឃឹមអត់តន់សងសឹកបានហើយនៅមួយទៀតថើដៃគូដៃកង់ស្វត់ស្វាយមកគាត់និយាយទៅដាក់មកខ្ញុំជឿថាបងប្អូនពេញចិត្តពេញខ្លាំតែម្ដងបាទហើយរូបមន្តយ៉ាងណានោះអត់តន់ដឹងណាបងកន្លងមកយើងយករូបមន្តដូចជំនាន់ពេជ្រសម្បត្តិបាទគឺវាយទៅអ្នកណាវាយទៅបងប្អូនគ្រប់គ្រងច្រើនបានបាទបន្ទាប់មកបូរ៉ាបញ្ញាហើយនឹងចាត់មុនហ៊ឿនគឺរូបមន្តដូចគ្នាអ្នកវាយបានសឡប់លឿនមានអត្តភាពឡើងទៅកាន់វគ្គប្រាច់ព្រាត់បាទបោះសឡប់ទៅយកវោតអីចឹងទៅអាហ្នឹងយើងធ្វើកន្លងមកណាបាទអញ្ចឹងយើងចាំមើលទាំងអស់គ្នាថាលើកនេះគេប្រកួតនឹងប្រកួតនៅក្នុងរូបមន្តអីគេបាទហើយសម្រាប់ទីតាំងប្រកួតបាទនៅ Start Olympic បងប្អូននៅ Start Olympic ថ្ងៃទី17បាទចូលរួមទស្សនាដោយសេរីផងដែរក្រៅពីគូតដើមឡានយើងមានគូអមទៀតប្រហែលគូទៀតគឺសិតតែគូដែលពេញសាច់តែម្ដងបាទអញ្ចឹងបាទថាអូយឈុតនេះអែមហើយបងប្អូនហើយក្រៅពី57ខ្ញុំជឿថាវគ្គក្រោយអាចនឹងមានគីឡូផ្សេងទៀតដែលបងប្អូនចង់បានបាទអញ្ចឹងនេះគឺជាកីឡាករដែលត្រៀមប្រកួតតដើមឡានគឺខ្ញុំប្រហែលមួយបើកសង្ឃឹម3អ្នកទៀតខ្ញុំនិយាយប៉ុណ្ណឹងគឺបងប្អូនតាមដានដល់ហ្នឹងព្រោះបើកសង្ឃឹមអ្នកដែលវាយគាត់ឲ្យបោះបង់ការប្រកួតបាទរួមទាំងអ្នកដែលគាត់បន្តបានសងសិតវាអត់មានច្រើនទេបាទហើយបច្ចុប្បន្នអ្នកទាំង4សិតតែជាកលិបក្រិត A ដូចគ្នាបញ្ជាក់ឡើងវិញម្ដងទៀតថាអ្នកទាំង3ហ្នឹងក៏អ្នកខ្លះត្រូវបានបើកសង្ឃឹមសងសឹកហើយបាទភ្លេចហ៎តាបងប្អូនអរគុណច្រើនមែនតើឥឡូវនេះរៀបចេញទៅខាង Gainsburg បាទម្ដងរីកសិស័យគុណខ្មែរដែលប្រកួតនៅសៀមរាបនេះបាទឥឡូវខ្ញុំចេញតំណាងទៅយកព័ត៌មានថតវីដេអូជូនពុកម៉ែបងប្អូនបាទកុំភ្លេចចាំមើលយុគនេះតើធឿនធីរាអាចទៅដើរខ្សែវត្តបានអត់បងប្អូនដៃគូវត្តគួរណាស់បងប្អូនចាំរតនាសានគុណខ្មែរឡុងអាឆើតបាទរួមទាំងគូមិត្តភាពផ្សេងៗទៀតអរគុណបងប្អូនបងប្អូនគ្នាបាទខ្ញុំអត់មានកំសងជម្រាបលាបងប្អូនត្រឹមប៉ុណ្្នេះសិន